ដើម្បីការពារធ្វើដងឡង22 22ហ្នឹងឯងហើយតែហ្នឹងដើម្បីអីឲ្យបាយធ្វើវាអាលុងតែការណាបាយធ្វើតែលុងអាហ្នឹងពេលវាលុងអាហ្នឹងវាដើរដើរដើរចុះដើរឡើងអាហ្នឹងអាកលេនេះវាបោកដូរឲ្យបាយទៀតដូរឲ្យបាយទៀតអញ្ចឹងហ្នឹងតិចនិចតិចទួចតិចទួចតែវាជួយបានច្រើនសំលុយផងហើយនឹងចំណាញ់ពេលផងឡាយទៅដូរចុះដូរឡើងហ្នឹងគេរស់ស៊ីអស់យើងនៅតេះតោះតេះតោះហ្នឹងចឹងសើតែនិចកលឹះតិចតិចនេះបន្តពីបន្តវាភ្ជួរហើយណាបដាងបាត់ក្រោមហ្នឹងណាចុយមែនចុយស៊ីដុំហ៎បដាងអូមែនបដាងវាគៀបបដាងបាទបាត់ឆោមហ្នឹងបាត់ឆោមបាត់អីបាត់ក្របហើយហ្នឹងស៊ីក្របទៅពេលអស់លីងមានឃើញក្របទេអត់ទេទៅពេលຫມត់ខ្លួនទៅពេលឡើងជិញបន្តិចដៃអស់ហើយនេះវាបាយបាយផេតអត់ខាងបាយផេតមកវិញដល់ដល់ចូលច្រើនមិនទៅបាយផេតបាយកាតើកង់ក្រួយកង់ក្រួយយ៉ាងណាហេតុណាចូលច្រើនមិនបាយហៀបវិញខ្លាក់អត់ហើយនេះវាស៊ីបោកដោះបាទបោកសាំងមិនដងនេះអាសាំងមិនកាយដោះមកចេកកតូបកតូបជូនហៀវវិញមែនតក់ហូហ្មងដល់ពេលដោះមកយកអានឹងចេកដាក់ចូលវិញនេះហូវាគៀបប្រើតែបែកដាំងដាំងយ៉ាងមិនដាំងទៅមិនធ្វើដល់វាអត់ចិត្តទៅហូលេងលេងចាក់មកពេញពេញព្រេងអាមិនពុយគេសួរគេសួរអង្ពុយថាចោះណាប្រាប់ថាសាលេង27ដាក់ដឹងឡើងចោះចោះកន្លែងនេះបងប្រុសឈ្មោះស្អីខិតខមមិនសួរចោះកង់ក្នុងអត់អីណាអត់លេចព្រៃនេះអីណាដូចហើយបណ្ដាងហ្នឹងអាហ្នឹងដូចអូនេះតែ40,000នេះបាទធំ5អាធំ5មុនបែកធំ5ដល់គ្នាកាមដបទៀតអត់ជួបផាកៅពេញរិញវិញម្នាក់វិញជិះរិញវិញណែរិញវាដាច់រិញទៅដាក់រិញក៏ល្អកាប់មិនដល់តាមបើថាបើយើងអាសាមើលអានោះតែមកឲ្យនេះមិនដាឈៀតចូលបន្តិចតាភក់ចូលតាទឹកចូលមិននៅអត់ទៅទៅតោតាបែកហូរព្រៃហ្នឹងបែកបណ្ដាខ្សែចាឃើញកងខ្លួនកងខ្លួនគេឲ្យបើឃើញលិចព្រៃមុំគេឲ្យដូរសិនតែតាមប៉ុណ្ណឹងអាហ្នឹងដូរតែប៉ុណ្ណឹងវាអត់មានចោលចេញយើងដកអាហើយនោះចេញតិចហ្នឹងវាអត់នេះវិញយកផើជើងជែកអងសំងរងសំងដូរឲ្យដែរដូរអងហ្នឹង3ប្លោះហ្នឹងឡងខ្លាំងអីអត់ដាច់បានច្រើនឡងដែរថាហៅទៅទឹកដុំដល់មកមិននេះបាននេះ50 30ហ្នឹងបែក៏ខ្ញុំជឿទេគេកាប់លើអី
ឯបងមកបោងដល់ហើយយូរហ្នឹងវិញមកចូលតែមានរងឡងបាក់3វិញអាខាងនោះបានចប់ខ្លាំងនេះលងលងឯងឲ្យចូលឯងអត់ចូលទេតែយើងអត់ឲ្យចូលវាធ្លាក់ភ្លុចមកជ័យអានេះមកអាដៃអីជូតដល់ខោហើយខោ